កនាំឯងដើម្បីកសាងពវាំងឲ្យណាដោអីណាប៉ុនអ៊ំទូកគឺវត្តសំណាមចោលហើយគុកច្បាក់លោឯងអត់មានរួចខ្លួនទេអីឯងស៊ីឈ្នួលឯងឲ្យចង់បោះមិនបោះទៅអូសំទោសជួយម៉ានឯងមានស៊ីឈ្នួលឯងទេអញដឹកនាំឯងដើម្បីកសាងប្រទេសទាំងអស់គ្នាបងប្អូនណាស្គាល់ប្រជាធិបតេយ្យម្ដងខ្ញុំនឹងស្រួលប៉ុណ្ណាបងប្អូនខ្ញុំឃើញពួកអ្នកឡើងទូរទស្សន៍សប្ដាហ៍វាមិនដែរហ៊ាននិយាយពីរឿងនយោបាយយុអីបើសិនណាជឿយើងប្របែកប្រព័ន្ធនឹងរួចហើយអូយយបងប្អូនអាឡើងទូរទស្សន៍នឹងពិធីកពិធីអីវាផាឲ្យអ្នកដឹកនាំតាំងតែមិនអីទៅមិនអីអាចសបាយចុយតម្រាយបងប្អូនបាញ់មកប៉ុនរឿងហ្នឹងដំបងដៃបំផុតគឺត្រូវមនុស្សទាំងអស់គ្នាក្នុងសង្គមខ្មែរយល់សិនបន្ទាប់ពីយល់រួចហើយឲ្យដឹងថាមុខយើងទៅខាងណាបន្ទាប់មកទៀតចូលរួមធ្វើទាំងអស់គ្នាបងប្អូនពិនិត្យយន្តការ8ចំណុចរបស់យើងនឹងបងប្អូននឹងដឹងថាអាយន្តការនឹងជាប្រយោជន៍របស់យើងទាំងអស់គ្នាពេលណាបងប្អូនយល់ថានឹងជាប្រយោជន៍របស់យើងទាំងអស់គ្នាហើយហើយយល់ច្បាស់ក្នុងអារម្មណ៍ហើយចាំមើលបងប្អូនចាំមើលលុយក៏ចូលមកអីធ្វើការងារទាំងអស់គ្នាលើវើកពេញប្រទេសហ្មងអានុងបងប្អូនចាំមើលលុយទិញលែងបានណាអានុងពួកដឹងថាអាពួកអានេះយកលុយមកទិញអញគឺវាចង់បានអំណាចប្រមុខផ្ដុំនឹងហ្មងដល់ពេលអញ្ចឹងឃើញគេឲ្យលុយមកញឹមអត់មកទេចាំទៅដល់ពេលថ្ងៃបោះឆ្នោតទៅហ្មងរឿងធ្វើឲ្យញងអញ្ញាំងដោយគណៈបកសំនឹងស៊ីម្ដងហេបងប្អូនម្ដងគូដៅឯងពួកខ្មែរយើងវាមិនមែនតែរឿងខ្មែរមួយខ្មែរទេរឿងខ្មែរមួយបតីទៀតបញ្ហាយើងជ្រៅបើខ្មែរមួយខ្មែរអត់សូវពិបាកទេបងប្អូនប៉ុន្តែខ្មែរហើយបរទេសពីរធំធំនឹងទៀតបងប្អូនពេលដែលយើងឈ្នះឆ្នោតទៅដកគេមិនបងប្អូនពិចារណាមែនគេវិនិយោគទុនគេសិតតែមានច្បាប់តលាប់អីសពគ្រប់បាត់ហើយទៅកើតនេះកើតនោះពេញនឹងទឹកពេញអដីហ្នឹងអូយខ្ញុំឃើញខ្ញុំខ្លាចតែហ្មងអូយក្បាលមួយតឯងលុយលោកស៊ីបាយតែមួយថ្ងៃ3ពេលទេបើមិនអាណិតទេអត់ធ្វើទេសរុបមកវិញអ្វីដែលខ្ញុំចង់ឲ្យបងប្អូនគិតទី1បងប្អូនគិតគោលដៅយន្តការ8ចំណុចរបស់យើងគឺជាគោលដៅដែលយើងត្រូវធ្វើឲ្យបានសម្រេចបងប្អូនគួយមើលយន្តការហ្នឹងទៅទី1អូអានឹងកាត់មកកាត់បន្ថយមកបានអញតែអំណាចកំណត់អនុញ្ញាតរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីត្រូវនៅផ្ទះដែលផ្ដល់ដោយរដ្ឋហាមជ្រើសរើសកងអង្គរៈបង្កើតតឡាការរដ្ឋបាលទួលនីតិតនន្តរស័កចាប់ពីថ្នាក់ឧត្តមសេនីយ៍ហាមនាយករដ្ឋមន្ត្រីមកឲ្យជ្រើសតាំងអភិជាក្រិតមន្ត្រីរាជការមេភូមិមេឃុំមេស្រុកមេខេត្តត្រូវបោះឆ្នោតដោយប្រជាពលរដ្ឋរួចទម្លាក់វិញដោយប្រជាពលរដ្ឋទី8ដូរប្រព័ន្ធបោះឆ្នោតសមមាត្រដែលអំណាចបកគ្រប់គ្រងអ្នកតំណាងរាស្ត្រឲ្យទៅជាប្រព័ន្ធបោះឆ្នោតចំមុខពេលហ្នឹងអ្នកតំណាងរាស្ត្រត្រូវបានរំដោះរំដោះបងប្អូនណាយើងបោះឆ្នោតរើសតំណាងរាស្ត្រតំណាងរាស្ត្រខ្លាចរាស្ត្រដល់ពេលតំណាងរាស្ត្របោះឆ្នោតរើសរដ្ឋាភិបាលតំណាងរាស្ត្ររដ្ឋាភិបាលខ្លាចតំណាងរាស្ត្របន្តគ្នាអញ្ចឹងដល់ពេលអញ្ចឹងយើងទាញខ្សែបានដល់ពេលឥឡូវយើងបោះឆ្នោតឲ្យបាក់ប្រធានបាក់ធ្វើនាយករដ្ឋមន្ត្រីច្អល់ក្បាលតំណាងរាស្ត្រវិញចា៎ដល់ពេលអញ្ចឹងអាតំណាងរបស់យើងនឹងវាបាត់អំណាចរបស់វាហើយឲ្យចុះរបស់យើងរាស្ត្រនឹងរាស្ត្រហ្នឹងគឺស្ញោហ្នឹងទៅបោះឆ្នោតរួច5ឆ្នាំបានបោះម្ដងទៀតទៅយូរ5ឆ្នាំបងប្អូនយូរហើយ5ឆ្នាំគិតមិនទាន់ខុសទៀត5ឆ្នាំគិតមិនទាន់ខុសទៀតបើសិនណាជាមានប្រព័ន្ធដែលយើងអាចកាន់ខ្សែបានណា in control បងប្អូនបោះឆ្នោតខុសក៏ដីដែរអត់អីទេ2 3ខែឲ្យតែដឹងកើតបាតកម្មព្រោះតម្លាក់ចុះមកវិញដល់ពេលយើងអត់ទេ5ឆ្នាំមានឱកាសតែម្ដងនិយាយស្ដាប់គ្នាមិនទាន់5ឆ្នាំទៀតតែ5ឆ្នាំ3 4ដងខ្ញុំងាប់អត់ហើយខ្ញុំសូមបញ្ចប់ចំណោមក្រុមគ្រាដំបងរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ